ម្រាបសួរដៃគូចាសសំចេញមានខោកុំខោទេណាប៉នេះណែណែបាយត្រង់មែនកំឡងរត់ទេនកំពុងជ្រនែននឹងដើមស្នេហ៍រូបត្រីទាំងបងទាំងគេចង់បានវាស្នេហ៍យកមកនាំទៅជាគូគប់មេត្រីមើលមិនឆ្អែតទេត្រីអូនអើយសំអូនប្រណីអើយដល់ចិត្តរៀមផងមិនឲ្យបងខូចណាំងតែខូចពីម្ចាំងបញ្ជាប្រែប្រដាំងខ្ញុំបាននឹងច្បាំងហើយបងខ្ញុំចង់តែចង់នៃខូចឲ្យខ្វាក់ព្រោះវាជាធ្នាំងធ្វើឲ្យគ្រោះថ្នាក់ណាបងសំឡឹងចំម្ដងម្ដងធ្វើឲ្យអូនព្រឹកខ្នងផ្នែកបងមិនសូវស្រួលទេបើសិនអូនចាំផ្នែកបងឲ្យខ្វាក់ពីបងនឹងខ្វាក់ទទួលគ្រោះថ្នាក់នេះដែរអ្នកប្រងកុំហូចសំដីប៉ប្លោចបងឯងនេះខូចគ្មានអ្នកណាដូចទេបងស្រឡាញ់ញាមេអូនសុំឆ្លើយថាទេកុំមកសំស្នាយអូនណៃសំស្នាយមែនអូនអូនឯងកុំចាក់ផ្នែកបងលោកអូនស្រងមែនកំឡងរកទេនកំពុងច្រើនមែនដណ្ដើមស្នេហ៍រូបស្រីទាំងបងទាំងគេចង់បានវាស្នេហ៍យកមកនាំតែជាគូគប់មេត្រីមើលមិនចេះទេត្រីអូនអើយសំអូនប្រណីអើយដល់ចិត្តរៀមផងប្នែកបងខូចណាំងតែខូចពីម្ចាំងបញ្ជាប្រែប្រដាំងខ្ញុំបាននឹងច្បាំងហើយបងខ្ញុំចង់តែចង់នៃខូចឲ្យខ្វាក់ព្រោះវាជាធ្នាំងធ្វើឲ្យគ្រោះថ្នាក់ណាបងសំឡឹងចាំម្ដងម្ដងធ្វើឲ្យអូនព្រឹកខ្នងផ្នែកបងមិនសូវស្រួលទេបើសិនអូនចង់នៃបងឲ្យខ្វាក់ពីបងក៏ស្ម័គ្រទៅទួលគ្រោះថ្នាក់នេះដែរអ្នកប្រងកុំហូចសំដីប៉ផ្លោចបងឯងនេះខូចគ្មានអ្នកណាដូចទេបងស្រឡាញ់មាមេអូនសុំឆ្លើយថាទេកុំមកសំស្នាយអូនអីចាសសុំអរគុណបាទសុំអរគុណ